ចឹងមកថាដូចគេនិយាយមែនមនុស្សយើងស្គាល់មុខតែស្គាល់ចិត្តអ្នកគ្នា Pro Skill ហ្នឹងគឺហួសចិត្តខ្លាំងមែនតើអ្នកគ្នាហើយមនុស្ស Pro Skill គឺជាមនុស្សដូចចិត្តជួយគេអញ្ចឹងគេសួរអីតែងតែប្រាប់គេចេះប្រាប់គេចូលអីចឹងអ្នកគ្នាដល់ពេលគេបានផលបែរគេជាបកមកខំយើងវិញអ្នកគ្នាគិតមើលហើយគេនិយាយដើមយើងពីក្រោយខ្នងថាយើងចេះថាយើងចុះអីចឹងអ្នកគ្នាទាំងដែលយើងតែងតែជួយគេរហូតអ្នកគ្នាហើយ Pro Skill គឺស្អប់អាមនុស្សចឹងខ្លាំងមែនតើអ្នកគ្នានិយាយពីថាមុខយើងវិញនិយាយល្អពីយើងណាយើងដល់ពេលទៅក្រោយយើងវិញនិយាយឡាលួចអ្នកគ្នាចឹងចឹងអីបដាជួបមុខនៅក្រៅកន្លែងណាវិញហៅឡើងសៃវៀនវាយមួយស្មាដាក់ក្តាមឈូហ្មង ជុំកាត់មែន ចឹងមកថារាល់ថ្ងៃនេះសវណាពួកអា fake ពួកអា snack ពងក្នុងស្មៅពួកអាហត់ទឹកសម្លឹងកាក់រាប់អានយើងដើម្បីផលប្រយោជន៍ណាគ្នាហើយសួរតាវីដេអូនេះ Pro Skill ចេញមកនិយាយថាឲ្យណាគេមែនគឺគ្មានថាឲ្យណាគេទេគឺចេះតែនិយាយទៅ ទៀតហើយអញហើយចាំបានផ្ទះបាញ់អត់ត្រូវមែន និយាយថារាល់ថ្ងៃនេះអ្នកគេចង់និយាយតាមពីក្រោយខ្នងមិននិយាយ Pro Skill ដើរខ្វល់អ្នកគ្នាកុំឲ្យតែនិយាយឲ្យ Pro Skill លឺបានអ្នកគ្នាហើយអ្នកគ្នាគិតមើលសុំបីតែមិត្តភក្តិយើងធ្លាប់ផ្លោះរបងសាលាជុំគ្នាពេលខ្លះក៏វាក្បត់យើងម្ដងម្ដងដែរអ្នកគ្នានិយាយថាវាមានលុយវិញបញ្ចូល KTV បញ្ចូលតាវាគ្នាវាមិនដែលហៅយើងទៅមួយណាមកថោក តាលុ ហើយមិត្តភក្តិគ្នាយើងណាខ្លះដូចមិត្តភក្តិ Pro Skill អ្នកគ្នាអញ្ចឹងមិនថាចិត្តមនុស្សយើងមើលអត់ឃើញមែនគ្នាសូម្បីតែមិត្តភក្តិយើងហ្នឹងក៏វាក្បត់យើងម្ដងម្ដងអ្នកគ្នាហើយវីដេអូហ្នឹងក៏អត់មានអីច្រើនដែរមានតែប៉ុណ្្នឹងអ្នកគ្នាសម្រាប់អ្នកគ្នាអ្នកដែលចង់ដាក់ពេជ្រ game Free Fire អ្នកគ្នាទៅតាម page ក្រៃ B Store បានហាងសុវត្ថិភាពដាក់តាម ID game ហើយតម្លៃគឺសមរម្យខ្លាំងតែអ្នកគ្នាបើសិនអ្នកគ្នាចង់ដាក់ link page ដូចជំនាញ website គឺនៅចំណងជើង color អ្នកគ្នាគ្រាន់តែឆាតទៅគាត់ទៅប្រាប់គាត់តែចង់ដាក់ពេជ្រទៅគាត់ធ្វើការដាក់ឲ្យតែម្ដងគ្នាហើយវីដេអូហ្នឹងក៏អត់មានអីច្រើនដែរមានតែប៉ុណ្្នឹងអ្នកគ្នាកុំភ្លេចជួយ like ដូចជាជួយ share ម្នាក់មួយផងហើយម្នាក់មកថ្មី កុំភ្លេចជួយ follow page ម្នាក់មួយផង OK, bye bye ជប់ជប់។